បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំធ្វើការអរគុណច្រើនមែនទែនក្នុងការគ្រប់គ្រងមកកាន់វីដេអូរបស់ខ្ញុំបាទទាំងក្នុង TikTok ទាំងក្នុង Facebook Page ហើយក៏មានបងប្អូនមួយចំនួនគាត់គ្រប់គ្រងគាត់បានសូមការអនុញ្ញាតដើម្បីយកទៅផុសក្នុង Page គាត់ផ្សេងទៀតបាទហើយអរគុណច្រើនមែនទែនខ្ញុំក៏សប្បាយចិត្តដែរមួយទៀតខ្ញុំក៏ជឿក្នុងឱកាសនេះមកបកស្រាយ comment account មួយខ្ញុំមិនដឹងថាជាបងប្រុសឬក៏បងស្រីទេក៏សូមអធិស្ឋានទុកមុនផងណាក្នុងនោះគាត់មានការយល់ច្រឡំពាក់ព័ន្ធជាមួយនឹងកន្លែងឈុតត្រង់នេះគាត់យល់ច្រឡំថាខ្ញុំញ៉ាំស្រាបៀរក៏មិនល្អដែរគាត់ថាអត្តន័យល្អការសម្ដែងក៏ល្អប៉ុន្តែបើកុំថែមបៀគឺរឹតតែល្អទៀតអញ្ចឹងថ្ងៃនេះខ្ញុំមកបកស្រាយជូនបងប្អូនទាំងអស់គ្នាថារាល់វីដេអូរបស់ខ្ញុំដែលថតមានកូនក្មេងគឺខ្ញុំអត់ដាក់ស្រាបៀរចូលទេអញ្ចឹងបងប្អូនកុំយល់ច្រឡំនេះគឺជាភេសជ្ជៈពៅកម្លាំងចរិតបាទអញ្ចឹងខ្ញុំតែងតែញ៉ាំវានៅពេលដែលខ្ញុំធ្វើការច្រើនជាមួយកុំព្យូទ័រក៏ដូចជាទូរស័ព្ទដៃជាពិសេសគឺខ្ញុំបើកបរទៅតាមខេត្តឆ្ងាយអីគឺវាជំនួយភ្នែករបស់ខ្ញុំបងប្អូនភេសជ្ជៈពៅកម្លាំងចរិតនៅក្នុងនោះគឺមានសារធាតុផ្សំជាច្រើនជាពិសេសគឺវីតាមីន B6 និង B12 អញ្ចឹងសម្រាប់ខ្ញុំជាអ្នកបង្កើតមាតិកាធ្វើការច្រើនជាមួយទូរស័ព្ទដៃក៏ដូចជាកុំព្យូទ័រហើយនឹងបើកបរផ្លូវឆ្ងាយខ្ញុំតែងតែញ៉ាំជាមួយនឹងភេសជ្ជៈចរិតគឺជួយភ្នែករបស់ខ្ញុំបានច្រើនមែនទែនអញ្ចឹងសូមបងប្អូនទាំងអស់គ្នាកុំមានការយល់ច្រឡំអញ្ចឹងអរគុណច្រើនមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាដែលបានគ្រប់គ្រងមកកាន់វីដេអូរបស់ខ្ញុំអញ្ចឹងបើសិនជាខុសត្រូវត្រង់កន្លែងណាសូមបងប្អូនធ្វើការខន្តីអភ័យទោសហើយខ្ញុំនឹងធ្វើការកែតម្រូវទៀតក៏ដូចជាមានតែសូមឲ្យបងប្អូនជួយគ្រប់គ្រងជាមួយនឹងការផលិតវីដេអូរបស់ខ្ញុំជាបន្តទៀតបាទសូមអរគុណបងប្អូនទាំងអស់គ្នា